សូមស្ដីលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតែងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 1 រសៀល កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ អ្នកច្បាប់ថាលោកហ៊ុនសែនអាចប្តឹងទារជំងឺចិត្តច្រើនជាង 1 លានដុល្លារពីលោកសំរងស៊ីរីឯអាជ្ញាខេត្តកំពតសម្រេចចោទប្រកាន់ពីរបទល្មើសចំពោះជនសង្ស័យទាំង 13 នាក់កំណើនធានារ៉ាប់រងអាយុជីវិតបានកើនឡើងក្នុងឆ្នាំ 2016ហើយអនុញ្ញាតឲ្យកម្ពុជាបើកការិយាល័យផ្ដល់ភាពស្របច្បាប់ 5 ខេត្តនៅលើទឹកដីថៃលោកដូណាត្រាំដំឡើងសម្លេងដាក់រងតែរងបានកំញាញ់បោកវិញមូស្គូមិនអាចទទួលយកឡើយសេចក្តីថ្លែងការណ៍ខ្លះរបស់ក្រុងវ៉ាស៊ីនតោន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានប្តឹងបង្កក់យកទ្រព្យសម្បត្តិលោកសំរងស៊ីព្រមទាំងរឹបអូសយកទីស្នាក់ការគណៈប្រជាឆាំងផងតាមរយៈពាក្យបណ្តឹងជាច្រើនដែលកំពុងស្ថិតនៅក្នុងដៃតុលាការបណ្តឹងមួយក្នុងចំណោមបណ្តឹងយ៉ាងតិច 8ដែលកំពុងប្រឆាំងលោកសំរងស៊ីត្រូវបានតុលាការកោះហៅដើមបណ្តឹងគឺកញ្ញាធីសវណ្ណថាឲ្យទៅឆ្លើយបំភ្លឺនៅថ្ងៃនេះដោយបង្កើនការទាមទារប្រាក់សំណងជំងឺចិត្តពី 25,000 ដុល្លារទៅដល់50,000 ដុល្លារសរុបអាមេរិកវ៉ាសំឡប់លំអិតព័ត៌មាននេះអ្នកច្បាប់ខ្លះបានអះអាងថាតាមច្បាប់ក្រមព្រំប្រទានកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមិនអាចប្តឹងទាមទារសំណងជំងឺចិត្តពីលោកសំរងស៊ីលើសពី10លានរៀលនោះទេព្រោះបើយោងតាមមាត្រា 305នៃក្រមព្រំប្រទាននៃប្រទេសជាណាចក្រកម្ពុជាបានចែងពីការបង់ប្រាក់ពីន័យត្រឹមតែ10ម៉ឺនរៀលយ៉ាងតិចទៅដល់10លានរៀល ដូច្នេះតុលាការមិនអាចកាត់សេចក្តីលើសពីការចាយនៅក្នុងច្បាប់នេះឡើយប៉ុន្តែក្រុមមេធាវីនិងអ្នកច្បាប់រដ្ឋាភិបាលកម្ពុជាបានអះអាងថាទឹកប្រាក់នោះគ្រាន់តែជាការពិន័យចូលរត់តែប៉ុណ្ណោះពោលគឺមិនគិតបញ្ចូលប្រាក់សំណងរដ្ឋបាលពីនេះដែលជាតម្លៃនៃការខូចខាតឬប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលជាដើមបណ្ដឹងនោះឡើយ លោកគីតិចមេធាវីកាពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារមួយលានដុល្លារពីលោកសំរងស៊ីគឺជាបណ្ដឹងទាមទារសំណងជំងឺចិត្តដែលលោកយល់ថាការលើកឡើងរបស់លោកសំរងស៊ីបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់លោកក្នុងនាមជាប្រមុខរដ្ឋាភិបាលកម្ពុជាចំណែកលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុតិធម៌បានលើកឡើងថាតាមច្បាប់កម្ពុជាមិនមានការចែងពីការកំណត់ប្រាក់សំណងជំងឺចិត្តនោ
ដែលនឹងធ្វើសេចក្តីសម្រេចចិត្តដោយផ្អែកទៅលើទំហំនៃការខូចខាតឬប៉ះពាល់ដល់កិត្តិយសរបស់ភាគីជាដើមម្តង យ៉ាងណាក៏ដោយលោកមេធាវីសុកសំអឿនប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាបានចាត់ទុកថាបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារសំណងជំងឺចិត្ត 2018ពុនធនីគារ5ឆ្នាំទៀតការពីចុងឆ្នាំ2016ពាក់ព័ន្ធនឹងករណីខ្លែងឯកសារព្រំដែនកម្ពុជាវៀតណាមរហូតមកទល់នឹងពេលនេះលោកសំរងស៊ីបានរកបណ្ដឹងចំនួន 8ករណីហើយបណ្ដឹង 1ក្នុងចំណោម តុលាការក្រុងភ្នំពេញនិងបើកសាវនាការជំនុំជម្រះសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីនៅថ្ងៃទី 1ខែមិនិនាឆ្នាំ 2016នេះបើតាមការជួលដំណឹងរបស់តុលាការក្រុងភ្នំពេញនៅថ្ងៃទី 6ខែកុម្ភៈម្សិលមិញគូរំលឹកថាលោកបណ្ឌិតកែមលីអ្នកវិភាគបញ្ហាសង្គមនិងនយោបាយដល់ល្បីឈ្មោះនៅកម្ពុជាត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី 10ខែកក្កដាឆ្នាំ 2016នៅក្នុងម៉ាត 1នាស្ថានីយ៍ប្រេងឥន្ធនៈស្តុកបូកគោលោ
ដែលត្រូវបានតុលាការកាត់ទោសរបស់ភៀវគីជាដាក់បណ្ដឹងនៅថ្ងៃអង្គារនេះតំណាងអយ្យការអមសាលាដំបូងខេត្តកំពតបានសម្រេចចោទប្រកាន់ពីបទល្មើសចំពោះជនសង្ស័យទាំង 13 នាក់តាក់ទងជាមួយនឹងករណីបំផ្លិចបំផ្លាញទ្រព្យសម្បត្តិឯកជននិងទ្រព្យសម្បត្តិសាធារណៈក៏ប៉ុន្តែប្រធានសម្ព័ន្ធគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬLDP លោកខឹមវាសនាបានអះអាងថាការចោទប្រកាន់នេះមិនត្រឹមត្រូវទេហើយគ្មានហេតុផលព្រោះដីទំនាស់ស្ថិតក្នុងភាពមិនច្បាស់លាស់នៅឡើយទន្ទឹមនឹងនេះក្រុ
ក្រោយពីការសាកសួរអស់ពេញមួយថ្ងៃម្សិលមិញតំណាងអយ្យការខេត្តកំពតគឺបរិយអញ្ញារងលោកខាន់សុផលបានសម្រេចចោតប្រកាន់ជនសង្ស័យទាំង13នាក់នោះចំនួន2បទល្មើសគឺករណីធ្វើឲ្យខូចខាតដល់ចេតនាទ្រព្យសម្បត្តិឯកជននិងការប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈហើយថ្ងៃនេះចៅក្រមស៊ើបកំពុងតែបើកការស៊ើបសួរបន្តទៀតមុននឹងឈានទៅដល់ការសម្រេចឃុំខ្លួននិងបញ្ជូនទៅជំនុំជម្រះឬក៏សម្រេចលើកលែងការចោតប្រកាន់ ចំពោះការសម្រេចចាត់ប្រកាន់សមាជិកគ្រប់គ្រងរបស់ខ្លួនយ៉ាងដូចនេះលោកខឹមវាសនាបានអះអាងដាច់អហង្ការថាមិនត្រឹមត្រូវទេថ្លែងប្រាប់វិទ្យុបរាងអេស-អេស-ភី៩ប៉ាអិល-ឌី-ភី រូបនេះវិញនិយាយថាទី១បើប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិឯកជនយ៉ាងមិនដាច់នឹងកើតបើអ្នកមានចំនួនដែលអះអាងថាជាម្ចាស់ដីនោះគឺគ្មានប្លង់រឹងប្លង់កម្មសិទ្ធិផងនោះហើយម្យ៉ាងទៀតក្រុមអ្នកដែលត្រូវបានចាប់ខ្លួនទាំង13នាក់នោះគ
ចំនួន តាមប្រមុខប៉ាអឌីភីដដែលដើមហេតុចម្បងនៃតំណោះនេះគឺការចេញពីការខុបខិតគ្នារបស់អាជ្ញាធរដែលចង់បានជោគដីទៅលក់ឲ្យឈ្មួញហើយក្រុមរបស់លោកដែលមានដីប្រមាណជាជាង 20 ហិកតានិងដីរបស់លោកកន្លះហិកតានៅទីនោះផងគឺជាឆ្អឹងទៅទាំងកចំពោះអាជ្ញាធរនៅទីនោះនេះបើតាមការអះអាងរបស់លោកខឹម វាសនា ដោយឡែកនៅថ្ងៃនេះក្រុមអ្នកគ្រប់គ្រងអឌីភីប្រមាណជា 30នាក់បានចេញដំណើរទៅបោះជំរំនៅខេត្តកំពតដោយមានតង់ជិត 30 និងបោះតង់នៅលើទីតាំងដីរបស់លោកលីកំហុងនិងដីរបស់លោកខឹម វាសនាដែលជាប់នៅដីចំនួននោះតែម្ដងជំវិញរឿងទំនាស់នេះអភិបាលខេត្តកំពតកាលពីប្រមាណថ្ងៃមុននេះបានសរសេរលិខិតស្នើសុំអន្តរាគមន៍ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីជួយដោះស្រាយបញ្ហាប៉ុន្តែអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ
ដែលមានផែនការបង្កើតឲ្យមានការយ៉ាឡៃច្រកចេញចូលតែមួយដែលមានគណៈកម្មការមកពីអន្តរក្រសួងដើម្បីដោះស្រាយការងារពលលឿនការចុះបញ្ជីដីធ្លីសហគមន៍និងការកំណត់ព្រំប្រទល់ដីឲ្យបានច្បាស់លាស់នៅទូទាំងប្រទេសនេះបើតាមការបង្ហើបឲ្យដឹងពីលោកសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងវេទិកាការការពារនិងអភិរក្សធនធានធម្មជាតិកាលពីខែម្សិលមិញបើតាមលោកសាយសំអាលក្រសួងបរិស្ថាននិងសិក្សាពីលទ្ធភាពនៃការបង្កើតក្រយ៉ាឡៃនេះ មុនស្នើសុំគោលការណ៍ពីរដ្ឋាភិបាលកម្ពុជាដើម្បីបង្កើតតែម្ដងវិស័យធានារ៉ាប់រងនៅកម្ពុជាក្នុងឆ្នាំ2016នេះមានការកើនឡើងបើគិតជាទំហំទឹកប្រាក់មានចំនួន 183.5 ដុល្លារសហរដ្ឋអ្វីដែលជាការកត់សម្គាល់ការធានារ៉ាប់រងអាយុជីវិតមានការកើនឡើង 95% នៅក្នុងឆ្នាំ2016នេះនេះបើយោងតាមរបាយការណ៍របស់សមាគមធានារ៉ាប់រងកម្ពុជាយើងស្ដាប់ប៉ុនសុផាន់ ប៉ុន្តែការបានបង្ហាញថាកំណើននៅក្នុងវិស័យធានារ៉ាប់រងឆ្នាំ2016នេះរួមមានការធានារ៉ាប់រងលើទ្រព្យសម្បត្តិឬអគ្គិភ័យមានចំនួន30% តាមពីក្រោយដោយធានារ៉ាប់រងសុខភាព 2016នេះមានការរួមចំណែកនៃការកើនឡើងនៃវិស័យធានារ៉ាប់រងទូទៅចំនួន14%និងចំនួនការសប្រាំ%ទៀតគឺវិស័យធានារ៉ាប់រងអាយុជីវិតដែលជាវិស័យថ្មីមួយនៅកម្ពុជាចំពោះការទទួលយកកញ្ចប់ធានារ៉ាប់រងអាយុជីវិតរបស់ប្រជាជនកម្ពុជាដែលមានការកើនឡើងនៅក្នុងឆ្នាំ2016នេះត្រូវបានលោកហុយវ៉ាថារ៉ូប្រធានសមាគមធានារ៉ាប់រងកម្ពុជាឲ្យដឹងថាដោយសារតែពលរដ្ឋបានស្វែងយល់ពីផលប្រយោជន៍នៃធានារ៉ាប់រងអាយុជីវិតនេះ ប៉ុន្តែទន្ទឹមនឹងនេះលោកហុយវ៉ាថារ៉ូក៏បានលើកឡើងថាអ្វីត្បិតតែកំណើនមានការកើនឡើងក៏ពិតមែនក៏ប៉ុន្តែទំហំនៃការចូលរួមរបស់ប្រជាជនដែលប្រើប្រាស់ធានារ៉ាប់រងនៅមានកម្រិតដោយសារតែប្រជាពលរដ្ឋមួយចំនួនខ្វះខាតព័ត៌មាននិងការយល់ដឹងអំពីធានារ៉ាប់រងដោយយល់ឃើញថាវាមិនត្រឹមតែជាការការពារទេតែវាជាការបន្ថែមបន្ទុកដល់ពួកគាត់ទៅវិញ
សម្រាប់លោកប្រធានសមាគមធានារ៉ាប់រងកម្ពុជាជឿជាក់ថាវិស័យធានារ៉ាប់រងទាំងមូលទាំងការធានារ៉ាប់រងអាយុជីវិតនិងការធានារ៉ាប់រងទូទៅកំពុងតែដំណើរការប្រកបដោយភាពវិជ្ជមានពីព្រោះវិស័យធានារ៉ាប់រងនេះកំពុងតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងការកសាងអនាគតដ៏ប្រសើរសម្រាប់ក្រុមគ្រួសារកម្ពុជានិងការពន្លឿនការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជានៅក្នុងរយៈពេលវែង គុជមនីជុនថាធានារ៉ាប់រងត្រូវបានបែងចែកជាពីរផ្នែកធំៗគឺធានារ៉ាប់រងអាយុជីវិតនិយមន័យនៃធានារ៉ាប់រងគឺជាការសន្យាធ្វើសំណងសម្រាប់ការបាត់បង់ជាក់លាក់នៅពេលអនាគតដោយការផ្លាស់ប្តូរជាមួយនឹងការប្រាក់ទៀងទាត់ធានារ៉ាប់រងរៀបចំឡើងដើម្បីការពារភាពរុងរឿងផ្នែកហិរញ្ញវត្ថុរបស់បុគ្គលក្រុមហ៊ុនឬក៏ភាគីដទៃទៀតនៅក្នុងករណីមានការបាត់បង់ដោយចៃដន្យ នៅថ្ងៃទី7ខែកុម្ភៈនេះក្នុងប្រទេសកម្ពុជាអាកាសធាតុនឹងចុះត្រជាក់រង្វង់ពី15ដល់16អង្សាសេបើតាមក្រសួងធនធានទឹកនិងអូតូនីយមអាកាសធាតុនេះចុះត្រជាក់គ្របដណ្ដប់ទៅលើខេត្តរាជធានីចំនួន13រួមមានរាជធានីភ្នំពេញខេត្តឧត្តរមានជ័យបន្ទាយមានជ័យសៀមរាបបាត់ដំបងប៉ៃលិនកំពង់ស្ពឺតាកែវកោះកុងកំពង់ឆ្នាំងកំពង់ធំរតនគិរីនិងមណ្ឌលគិរី យើងងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងខណៈដែលទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកនៃរដ្ឋបាលលោកដូណាល់ត្រាំនៅមិនទាន់បានរៀបរយស្រួលបួលផងស្រាប់តែមានលេចចេញខ្លះៗទៅហើយជាសញ្ញានៃភាពរកាំរកុះរវាងប្រទេសទាំងពីរដោយសារតែទីក្រុង ក្រឹមឡាំងមិនអាចកៀបឡោយការវិភាករបស់សេតវិមានដែលថារងជាភេរៈរដ្ឋទីលេខទី1មិនតែប៉ុណ្ណោះមូស្គូក៏ចង់ឲ្យមានការសុំទោសពីបបោវត្តអ្នកកសែតអាមេរិកកាំងដែលប្រមាថលោកប្រធានរដ្ឋបាលពូទីនថាជាឃាតករស្អីឯណានោះយើងស្ដាប់កៅឆាយារីការពីទីក្រុងមូស្គូ ថ្លែងទៅពួកអ្នកកាសែតថ្ងៃ6កុម្ភៈអ្នកនាំពាក្យបានប្រកាសថារុស្ស៊ីមិនចាយរំលែកឡើយលទ្ធផលវិភាគធ្វើដោយរដ្ឋបាលលោកដូណាល់ត្រាំដែលចាត់ទុកអ៊ីរ៉ង់ជាភេរវៈរដ្ឋដេញមួយនៅក្នុងលោកព័ត៌មានថារុស្ស៊ីមានទំនាក់ទំនងជិតមិត្តនឹងជាដៃគូជាមួយអ៊ីរ៉ង់យើងសារការគ្នានៅតាមទិសដៅសម្បូរបែបយើងបែកបាច់សាកសួរចំណងពីតិចកម្មរបស់យើងទាំងសង្គមស៊ីជម្រៅវាតទៅទៀតតាមសេចក្តីលោកពេស្កូគ្
ទៅនឹងសំណួរកណាល់ទូរទស្សន៍ហ្វុកញូសថ្ងៃសៅរ៍កន្លងទៅលោកដូណាល់ត្រាំសន្និដ្ឋានថាអ៊ីរ៉ង់តែងចិញ្ចឹមទុកនៅការមាក់ងាយមាក់ថោកចំពោះសារដ្ឋអាមេរិកការសន្និដ្ឋាននេះជាលេសដោះសារសេចក្តីសម្រេចរបស់លោកត្រាំដាក់ទណ្ឌកម្មថ្មីទល់នឹងអ៊ីរ៉ង់ក្រោយពីប្រទេសនេះបានបាញ់បង្ខំមីស៊ីលបាលីស្ទិកពិតជាក្នុងបទអន្តរកម្មតាមកណាល់ហ្វុកញូសនេះដែលអ្នកកាសែតអាមេរិកាំងឈ្មោះប៊ីលអូរ
ហើយសម្ដែងនៅមនោសញ្ចេតនាពលរដ្ឋចំពោះរូបសមាភិគីរុស្ស៊ីលោកពូទីនដែលត្រូវអ្នកកថានោះចាត់ទុកជាឃាតករចំចំគឺពាក្យឃាតករនេះឯងដែលញ៉ាំងវាមានក្រុមឡើងឲ្យឆេះដុំតែម្ដងម្ល៉េះហើយបានជាអ្នកនាំពាក្យរបស់ប្រមុខរដ្ឋរុស្ស៊ីលោកពេស្កូវបានថ្លែងថាសម្ដីបែបនេះពីខាងសមាភិគីភពញូសមិនអាចត្រូវវាមានក្រុមឡើងទទួលយកបានឡើយត្បិតវាជាសម្ដីជាប្រមាថរួចបើនិយាយឲ្យស្មោះត្រង់ទៅនោះមកស្គូ ចង់លើកការសុំអភ័យទោសតែម្ដងពីសំណាក់ក្រុមហ៊ុនទូរទស្សន៍ដ៏ហំហួននេះនៅថ្ងៃច័ន្ទទី6ខែកុម្ភៈម្សិលមិញបេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសអាហ្គានីស្ថានដែលហៅកាត់ថាមេនូបានចេញរបាយការណ៍ប្រចាំឆ្នាំ2006ស្ដីពីចំនួនជនស៊ីវិលស្លាប់និងរបួសក្នុងប្រទេសអាហ្គានីស្ថានរបាយការណ៍បានឲ្យដឹងថាមានជនស៊ីវិលអាហ្គានីស្ថានជាង10,000មួយពាន់500នាក់បានស្លាប់ឬរបួសក្នុងឆ្នាំ2006កន្លងទៅន
ការពីថ្ងៃច័ន្ទម្សិលមិញបានឲ្យដឹងថាយន្តហោះដឹកអ្នកដំណើរចម្ងាយមធ្យមដែលផលិតដោយក្រុមហ៊ុនចិនឈ្មោះខម៉ាស់និងដាក់ឲ្យហោះហើរជាផ្លូវការរវាងឈមមីទី1ឆ្នាំ2017នេះរដ្ឋាភិបាលនិងវិស័យឯកជនចិនកំពុងព្យាយាមអភិវឌ្ឍការផលិតយន្តហោះដោយខ្លួនឯងដើម្បីបំពេញតម្រូវការនៃការធ្វើដំណើរក្នុងស្រុកឲ្យកាន់តែកើនឡើងជាលំដាប់មកទល់នឹងពេលនេះមានតែយន្តហោះ Airbus របស់អឺរ៉ុបនិង Boeing របស់អាមេរិកទាំងអស់ក៏ប៉ុណ្ណោះដែលគ្រប់គ្រងទីផ្សារអាកាសចរស៊ីវិលនៃចិនយើងស្ដាប់មកពីសៃយន្តហោះ C919 គឺជាស្នាដៃផលិតក្នុងស្រុករបស់ចិនសុទ្ធសាធក្រុមហ៊ុនផលិតយន្តហោះរត់របស់ចិនឈ្មោះ Comac បានអះអាងថាគេនឹងប្រឹងប្រែងប្រជែងឲ្យបានជាមួយនឹងយន្តហោះ Airbus A720 និងយន្តហោះ Boeing B737 ដែលជាយន្តហោះចម្ងាយមធ្យមពេញនិយមជាងគេយន្តហោះ C919របស់ចិនមានសមត្ថភាពដឹកមនុស្សបាន150នាក
ដើម្បីអាចឈរជើងនៅលើទីផ្សារចិនប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុន ដើម្បីអាចឈរជើងនៅលើទីផ្សារចិនប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុន Airbus បានព្យាយាមយកចិត្តរដ្ឋាភិបាលចិនតាមរយៈការបង្កើតរោងចក្រដំឡើងនិងបាញ់ថ្នាំយន្តហោះរបស់ពួកគេនៅក្នុងស្រុកចិនតែយ៉ាងណាក៏ដោយជាមួយនឹងយន្តហោះC9នៅដប់9ស្នាដៃរបស់ចិននេះពេលនេះប្រកាសជាធ្វើឲ្យទីផ្សារនេះប្រែប្រួលមិនខានករណីដំបូងនៃបាត់បរិហាកិច្ចរាជវង្សមហាក្សត្រថៃរបស់ ថ្មីរបស់ប្រទេសថៃបានរងការរិះគន់យ៉ាងខ្លាំងពីបេសកជនអង្គការសហប្រជាជាតិលើកឆានគីនេះដែលហៅថាបុគ្គលសាធារណៈមិនគួរថត់នៅពីលើការរិះគន់ឬការត្រួតពិនិត្យនោះទេលោកដេវីតខេសអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីសេរីភាពនិងការបញ្ចេញមតិបានថ្លែងថាលោកបារម្ភពីការប្រើប្រាស់សវនាការសម្ងាត់របស់ប្រទេសថៃការអធិប្បាយនេះកើតឡើងចំពេលដែលមានការបន្តឃុំឃ្លួនសកម្មជន និស្សិតគាំទ្រប្រជាធិបតេយ្យលោកចតុផាត់ប៊ុនផាត់តារសាដែលត្រូវបានចាប់ខ្លួនតាំងពីខែធ្នូដោយសារតែការចែករំលែកព័ត៌មានលើ Facebook អំពីប្រវត្តិរបស់ស្ដេចថៃថ្មីមហាជូវិចារៈលងកនដែលសរសេរដោយសារព័ត៌មានអង់គ្លេស BBC ពលរដ្ឋថៃជាច្រើនដែលបានចែកបន្តនៅប្រវត្តិស្ដេចថៃថ្មីនេះប៉ុន្តែមានតែចតុផាត់ម្នាក់គត់ដែលត្រូវបានកាត់ទោសសវនាការសុំធានានៅក្រៅឃុំជាច្រើនបានធ្វើឡើងដោយបិទទ្វារហើយចតុផាត់អាចនឹងជាប់ពន្ធនាគាររហូតដល់ 15 ឆ្នាំប្រសិនបើលោកត្រូវបានផ្ដន់ទីទោសពីថ្ងៃទី2ខែកុម្ភៈសប្តាហ៍មុនរាជរដ្ឋាភិបាលកម្ពុជាបានប្រគល់អំណាចជូនក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ ក៏ហៅលោកស្រីសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចចូលរួមដោះស្រាយបញ្ចប់វិវាទដីធ្លីរវាងក្រុមហ៊ុននិងពលរដ្ឋចំនួន506ហាសបួនគ្រួសារតាមពាក្យបណ្ដឹងដែលក្រសួងទទួលបានអ្នកស្រីសុយសុផានដែលត្រូវប្រាំហាក់សាត់តែងតាំងជាអគ្គញាតាំងពីឆ្នាំ2015និងល្បីរឿងឆ្លោះដីធ្លីជាមួយទស្សវត្សមកហើយបានបញ្ជាក់ថាលោកស្រីជាមនុស្សស្អាតស្អំរីករាយនឹងចូលរួមដោះស្រាយវិវាទដីធ្លីដើម្បីស្វែងរកយុត្តិធម៌ជូនពលរដ្
ដែលមានសិទ្ធិទទួលយកបានទាំងភាគីអ្នកក្រនិងភាគីអ្នកមានសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទ បន្ទាប់ពីទទួលបានភ្លើងបៃតងពីរាជរដ្ឋាភិបាលកម្ពុជាក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានប្រកាសនៅថ្ងៃទី3ខែកុម្ភៈថាក្រសួងនឹងធ្វើការដោះស្រាយលើករណីវិវាទដីធ្លីស្ថិតនៅក្នុងខណ្ឌច្បាប់អំពើរាជធានីភ្នំពេញនិងស្រុកពញាឮខេត្តកណ្ដាលរវាងលោកស្រីស៊ុយសុផាន នៅមានមកໄຂករណីដែលមានវិវាទដីធ្លីជាមួយលោកស្រីសុយសុផានអញ្ចឹងក្រុមការងារនឹងធ្វើការតាក់ទងសម្របសម្រួលជាមួយអ្នកតំណាងដីតាក់ទងទៅភាគីវិវាទហ្នឹងហើយការចុះនឹងធ្វើទៅតាមការសម្របសម្រួលពេលវេលារវាងប្រជាពលរដ្ឋជាមួយខាងលោកស្រីសុយសុផានឬក៏អ្នកតំណាងរបស់គាត់រួមទាំងក្រុមការងារនិងសម្របសម្រួលទៀតតាមពេលវេលាជាក់ស្ដែងមិនថាករណីមួយណាឬករណីណាក៏បានគឺយើងធ្វើការពិនិត្យស្រាវជ្រាវនិងធ្វើការសម្របសម្រួល
ลูกชายสุพรรณอัคคณิยกาក្រុមហ៊ុនផានីមិចត្រូវបានតែងតាំងជាអគ្គនាយកតាំងពីថ្ងៃទី9ខែមិថុនាឆ្នាំ2005លោកស្រីអគ្គនាយកាក្រុមហ៊ុនសូគីមិចនិងពលរដ្ឋតំបន់បូរីកេឡាតាំងពីឆ្នាំ2007ការចុចហៅចំឈ្មោះលោកស្រីសុយសុផានដែលមានទំនាស់ដីដល់ក្រៅកគុកជាមួយលោកអគ្គនាយកក្រុមហ៊ុនសូគីមិចនិងពលរដ្ឋតំបន់បូរីកេឡាតាំងពីឆ្នាំ2007ការចុចហៅចំឈ្មោះលោកស្រីសុយសុផានដែលមានទំនាស់ដីធ្លីជាមួយពលរដ្ឋជា
ลูกชายสุพันธ์ประธานกรมหุ้นพันธุ์อิมัยเติบแต่ตัวตัวบานศึกได้จูนดำรงปีริโรธาภิบาลแต่มันตอนบานตัวตู้เล็กขัดก็หายปีกระทรวงแรงใดในลอยตีประธานกรมหุ้นพันธุ์อิมัยบัญชีท่าลูกชายเชี่ยมนุษย์อาจซ้อมริกรีดังโจรวมรอบสายวิบิดได้ทีดำใบสวายรกยุติทว่าจูนคลุนไอพองนาย อันนี้จำมือจำกระทรวงไอ้ที่หายก็ยังเรียนโจรมดำไปสวายรกยุติทว่าจุนคลุนไอพองนายอันนี้จำมือจำกระทรวงไอ้ที่หายก็ยังเรียนโจรมดำไปสวายรกยุติทว่าจุนคลุนไอพองนาย ดักทับบุญแผ่หมอยเนี่ยจะดักตื้อจังมันท่าจมอ้อบันริรัฐบาลช่วยสายเชียวโรกาปต์มังยมริเรียผัวไอ้ยมอัดบันเถื่อบันรุกรึยมอ้อไอ้ตาของกาปต์เตยบุญยมเขาทักยมเขาเตยบุญยมเถื่อทักยมเถื่อเตยจังมันตะกาปต์ยังเตยยมบอกไอ้ตามระบายการบอกประสวงแดนได้นกโกรูปเดชกรรมนึงสำนองบานบอกหางทาเนียนปูรอดประมาณเชียงบุญรอยกรุษะเนื้อคันฉบับอัมพ์บานดังกรมหุ่นพันอิมัยรุมลบ ยกได้ปวกกอดรวมโลกยกเพลย์ซาเทียนะทเวจิกรรมเสด็จบอกกรมหุ้นหนึ่งลวดเฟือบันขอบปลอกดิจิดามจำนายแอปูรอดเชียงการสกรูซาทัดเนยขนมสลับปุ่นยืดขัดกันนาวิ้งบานประดังกรมหุ้นพันอิมัยถ้าบานคล้ายบอลล้อมไอกระซ้าแก้แปรบันสมกอดสุดกันกับอาจารย์นักบัตรทอกระบบปูรอดลูกใส่สวยสุพรรณประเทศกรมหุ้นพันอิมัยได้สนับสนุนรัฐบาลกัมพูชีก็ทลอบเมียนเรื่องราวอัศรย์จุ่มลวดดิจิลีนั่งบันไดประชีพปูรอดเจงปีดับบ้านบริเกล้า เนื้อกระดาษกรองพรมปิ้งกาปิชน้ำปีปอนออกปีผ่องได้แต่วิบิดได้ทลีระเวียงหลุกใส่สุ้ยสุพันชิมวยนังปูรัตเนื้อบริเกล้ามันแมนชีสมัติกัจระบอกกระทรวงได้ในเต้ใต้ชีระบอกสละรีเทนี่พรมปิ้ง ตามบันดังตะบองปีเจียบรอดในบ้านดาบันดังมาวสูงยังเคยทาเวียดในคลีระบอกกอดจมวยปีเจียบรอดนั้นคือเงินปีตังคันตาริจันิกรมปิ้งนังไข่กระดาลไอริจันิกรมปิ้งนั้นคือนัดทัดในขนมข้ามชิบานเตยรีไอแคดกระดาลที่ทัดในขนมซับปีหรือนั้นไอเตลือปีบันดังได้กระซุ่มตะตัวบานไอจมพัวกาเลือกลางต่อว่าปีเจียบรอดมาปรายกระลาโนคือกระซุ่มบานจูนเตอร์กลาริจันิกรมปิ้งตะการต่อสายเชียร์สมัติเกิดกู้รุมลักทากาปีช่าง ปีกรมหุ้นพันอิมัยรบอลลุกใส่สุ้ยสุพันบานตัวตัวได้ตุ่มโฮมปีเจ็ดประมุ่ยเหตุนาในครองดมบอลบุรีกีฬาปีรถทับปีบากัมพูชีเจ็ดโน่งการสร้างซองอาเกียจุ่มนวลดอกจบจบนี้สำหรับเนี่ยภูมิบุยปอนปรำปีรถเจ็ดสิบประมุ่ยครูซะในครองดมบอลนี้บนตัวปีสร้างซองบานตายปรำใบอาเกีย กรมหุ้นพันอิมัยกบาลประกาศใส่ทุนมันอาจสร้างซองอาเกียในเนื้อซองบนตัวเตียบานการบันไดประชีพปวดเจงปีดมบอลบุรีกีฬา
ក្រោមការអភិវឌ្ឍនៅនឹងកន្លែងបានបន្សល់ទុកលើការតវ៉ារបស់ប្រជាពលរដ្ឋប្រមាណ156គ្រួសារដែលបន្តតវ៉ាបណ្ដាលដោះស្រាយបណ្ដាលបច្ចុប្បន្ន ពលរដ្ឋសហគមន៍បរិយាកាសនៅសល់ជាង10គ្រួសារដែលមិនទាន់បានទទួលសំណងមិនមានការជឿជាក់លើអន្តរាគមន៍របស់សាលារដ្ឋាភិបាលក្រុងពេញទេទើបពួកគេទាមទារឲ្យក្រសួងដែនដីដោះស្រាយជំនួសតំណាងសហគមន៍បរិយាកាសដែលមិនទាន់បានទទួលសំណង នយោបាយលេខាធិការដ្ឋាននៃអង្គការក្រុមការងារសិទ្ធិមនុស្សថានលោកស្រីប្រុមសង្កេតឃើញថាស្ថាប័នជាតិណាមួយដោះស្រាយវិវាទដីធ្លីក៏បានដែររាប់ណាស់ស្ថាប័ននោះមានការទទួលខុសត្រូវមានសុឆន្ទៈនិងមានដំណោះស្រាយមួយដែលអាចទទួលយកបានពីភាគីទាំងសងខាង ខាងណាក៏បោះបានទៅជាវិជ្ជាជីវៈរបស់សហវិមជ្ឈការបើសិនជាក្រោមអាចដោះស្រាយបានហើយគឺទៅទេទៅពីមកត្រាជាតិមិនអាចទៅដោះស្រាយរឿងទុករឿងបានទេអញ្ចឹងខាងវិទ្យាសាស្ត្រអីគាត់ធ្វើនឹងគឺត្រូវតែបើគឺថាគាត់ចង់ជំរុញឲ្យយន្តការសង្គ្រោះជាតិហ្នឹងចេះដោះស្រាយបញ្ហាហ្នឹងដោយសមត្ថភាពដោយថាបានដំណើរការទៅទៅអញ្ចឹងធម្មតាការដោះស្រាយរឿងវិទ្យាសាស្ត្រលើភាគីទាំងសងខាងដែរដើម្បីកុំឲ្យភាគីទាំងសងខាង
ลูกชายสุภานปรเทียนกรมหุ้นพาณิชย์ไม่บานปฏิเสธมันตัวตู้ขอเตรือหรือการใบใจเพื่อจูนปูรอดเนื้อสักกุมบริการลาลอย ลูกชายบัญชีทางกรมหุ้นตัวตู้ขอเตรียมแต่การสร้างซองอาเกียได้บานไอกระเพียบชีมุ่ยรถทับปีบ้าดับใบซองลมเนื้อทานจุนปูรอดได้รุ่นเนื้อขนมสะกุมมุ่นชนำปีปอนใบไตปนอง ปัญหานั้นคือเชื่อมจะเนี่ยสร้างซองคือซองหอยตัวจับเพราะอย่างนั้นคือเรื่องบอสลากรองปนแต่การบอสไลน์นั้นคือกรองบอสไลน์นั้นเรือรถอะไรเนี่ยผลิตอยู่ย้ายผู้ไอ้ลองผลเมาส์เนี่ยเดินรวมเลยชั่งปีปอนไปอย่างนั้นคือบอสไลน์อัดเสียเนี่ยเมาคราวคราวเรือเกี่ยมเสียเจ้าเมาเมาคอยคอยนั้นคือเกี่ยมไอ้เกี่ยมถือเอาไอ้ที่แต่มันเนี่ยแค่เอาอย่างนั้นก็ไปแต่สองมวยไหมสองแถมหอยมันนึกแต่ไปหอยเอามันต้องครบพ่องหอมแจ้งจังมันเนี่ยมันเนี่
ចំពោះការសាងសង់កន្លងផុតមកគឺឯកភាពជាមួយអាជ្ញាធរឯកភាពជាមួយរាជរដ្ឋាភិបាលផងឲ្យប្រជាជនដែលរស់នៅមុនពី2003ហ្នឹងគឺបានស្គះរស់នៅអស់ហើយប៉ូលីសនៃដែលរស់នៅពិតប្រាកដណាឯអ្នកមកក្រោយៗទៀតគឺកន្លងផុតមកមានមកស្រ័យ150 600 គ្រួសារនោះហើយត្រង់ក៏បានដោះស្រាយអស់ហើយអញ្ចឹងតែតាមបាយគ្រួសារចេះមកស្រ័យមកស្រ័យអញ្ចឹងស្រ័យប្រមាណ10ឆ្នាំទៀតទៅចំពោះការសាងសង់ផ្ទះត្រឹម 8អគារមិនសង់បង្គ្រប់
បើការដោះស្រាយវិបត្តិដីធ្លីនៅតែបន្តអូសបន្លាយយូរអង្វែងនោះនឹងប៉ះពាល់ដល់លទ្ធផលបោះឆ្នោតដែលនឹងមកដល់ក្នុងពេលឆាប់ឆាប់នាយកលេខាធិការដ្ឋាននៃអង្គការក្រុមការងារសិទ្ធិលំនៅឋានលោកស៊ីភិរមដែល
ហើយនឹងអាចមានការបាត់បង់ឬអសនៈគុំសកាត់ឬការបោះឆ្នោតព័ត៌មានក្នុងការនឹងអាចឈានទៅដល់ការបោះឆ្នោតដែលប្រជាពលរដ្ឋនឹងចាប់ព្រឹងទេនឹងអាចមានជារដ្ឋសកម្មភាពឬជាសកម្មភាពណាដែលនឹងជារដ្ឋសកម្មភាពដែលទៅទីការតែឬជាសកម្មភាពខាងដែលប្រតិកម្មជំទាស់ ខ្ញុំសូមបដិសេធចំពោះការវាយតម្លៃយ៉ាងដូចនេះគឺព្រោះបញ្ហាដោះស្រាយដំណោះដោះស្រាយដំណោះបីគ្នានឹងមិនមែនទើបតែមានយើងធ្វើការដោះស្រាយតាំងពីដើមមកទោះបីថាមិនមានការបោះចោលក៏យើងធ្វើដោះស្រាយហើយមានការបោះចោលក៏យើងដោះស្រាយពីព្រោះរឿងនេះវាពីដាច់ពីគ្នាបាទតាមបទពិសោធន៍របស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់វាមានដីធ្លីនៃកម្ពុជាកន្លងមកអាចដោះស្រាយបានតាមយន្តការសម្របសម្រួលនិងយោគយល់គ្នា អ្នកនាំពាក្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកសេងលូតបងប្អូនជាប្រធានអង្គដែលជួបនៅបញ្ហាវិវាទដីធ្លីសូមឲ្យមានទឹកចិត្តដល់ទូលាយហើយឈលលើគោលការណ៍សម្រុះសម្រួលយោគយល់គ្នាដើម្បីជួយមិនឲ្យវិវាទដីធ្លីរកាមាននេះអាចធ្វើការដោះស្រាយទៅបានតាមយន្តការសម្រុះសម្រួលដោយគណៈកម្មាធិការសុរដីក៏ដូចជាដោយក្រសួងដើម្បីជួយមិនឲ្យមានភាពសុខដុមរមនាក្នុងសង្គម កម្មវិធីនេះសហការអបឋមដោយស៊ីនវិញ្ញូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទេសឡាព្រឹត្តិការកម្ពុជាកាលពីចុងខែមករាកន្លងទៅក្រសួមហាពទីបានត្រួតពិនិត្យនិងវាយតម្លៃពីស្ថានភាពអភិបាលកិច្ចមូលដ្ឋាននៅរដ្ឋបាលថ្នាក់ក្រោមជាតិពីឆ្នាំ2013ដល់ឆ្នាំ2016គឺមានការកើនឡើងតែ6%តែប៉ុណ្ណោះនៅក្នុងនោះផ្នែកខ្លះមានការធ្លាក់ចុះថែមទៅទៀតហេតុអ្វីបានជាអភិបាលកិច្ចថ្នាក់ក្រោមជាតិនៅតែមានកម្រិតទាបយើងស្ដាប់ហើយឧត្តម ការវ៉វែងពីស្ថានភាពនៃអភិបាលកិច្ចមូលដ្ឋាននៅថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺធ្វើឡើងបីឆ្នាំម្ដងការវាយតម្លៃអង្គហេតុនេះគឺផ្អែកទៅលើ8ចំណុចការចូលរួមរបស់ប្រជាពលរដ្ឋតម្លាភាពនិងការរីកាគណៈនាយកភាពអន្តររដ្ឋបាលការបន្ស៊ីផ្នែកគុណនយោបាយការឆ្លើយតបការគាំទ្រក្រុមជំនាញរងគ្រោះនិងការផ្ដល់សេវាកម្ម ជាក់ស្ដែងក្នុងឆ្នាំ2013ដល់ឆ្នាំ2016គឺស្របពេលនឹងការផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលថ្មីដែរគឺសន្ទុះអភិបាលកិច្ចមូលដ្ឋាននៅក្នុងរយៈពេលនេះកើនឡើងបានតិចតួចតែប៉ុណ្ណោះគឺត្រឹមតែ6%ហើយបើតាមការអង្កេតរបស់ស្ថាប័នរដ្ឋដដែលខ្លួនឯងនេះគឺបានទទួលស្គាល់ថាការបន្ស៊ីផ្នែកគុណនយោបាយការចូលរួមរបស់ប្រជាពលរដ្ឋនិងគណៈនាយកភាពមានការធ្លាក់ចុះ ចំពោះសន្ទុះអភិបាលកិច្ចមូលដ្ឋានមានការកើនឡើងតិចតួចនិងផ្នែកខ្លះក៏ធ្លាក់ចុះនៅក្នុងឆ្នាំកន្លងទៅនេះគឺត្រូវអ្នកវិភាគខាងអភិបាលកិច្ចល្អមើលឃើញពីមូលហេតុគឺដោយសារតែឧបសគ្គរាំងស្ទះភាពអសកម្មនិងភាពចន្លោះប្រហោងមួយចំនួនបញ្ហានាំមុខគេគឺអំពើពុករលួយតែម្ដងដែលនៅតែបន្តស៊ីរូងនៅក្នុងប្រព័ន្ធរដ្ឋបាលនិងស្ថាប័នសាធារណៈរបស់ជាតិជាពិសេសគឺនៅតែបន្តមានអំពើពុករលួយ ទោះតិចឬច្រើនក្តីនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយតាមរបាយការណ៍របស់អង្គការដំណាភិបអន្តរជាតិដែលបានចេញកាលពីប្រមាណសប្តាហ៍នេះគឺជាអំណះអំណាងស្រាប់គឺកម្ពុជាជាប់លេខ111ហាសប្រាំមួយនៅលើពិភពលោកហើយកម្ពុជាគឺពុករលួយខ្លាំងជាងគេបង្អស់នៅក្នុងតំបន់អាស៊ានទន្ទឹមនេះចំពោះអំពើពុករលួយនៅក្នុងថ្នាក់មូលដ្ឋាននៅស្រុកខ្មែរ គឺមានកត្តាច្រើនយ៉ាងដែលពាក់ព័ន្ធគ្នាបើទោះបីជាមានយន្តការកំណែទម្រង់ជាច្រើនមកហើយក្តីបញ្ហានេះគឺជាជំងឺដោះស្រាយជាមួយនឹងប្រព័ន្ធរដ្ឋបាលដែលចាស់គម្រិលប្រព័ន្ធការងារថ្នាក់ក្រោមជាតិយូរឆ្នាំរួមទាំងមន្ត្រីបម្រើសេវានោះទៀតសោតសុទ្ធតែជាអ្នកកាន់ការងារចាស់វស្សាថែមទៀតមន្ត្រីថ្នាក់ក្រោមដែលចាស់ចាស់គឺធ្លាប់តែមានទម្លាប់ចាស់ដែររឿងយកថ្លៃទឹកតែឬថ្លៃទឹកបិទជាដើម បញ្ហារាំងស្ទះនៅក្នុងការធ្វើឲ្យអភិបាលកិច្ចថ្នាក់ក្រោមដើរលឿនទៅមិនរួចនោះគឺទំនងជាអាចមកពីការខ្វះធនធានមនុស្ស
ដែលជាអ្នកសម្បូរចំណេះដឹងនិងសមត្ថភាពព្រមទាំងមានភាពឆ្នៃប្រឌិតបង្កើតថ្មីនៅក្នុងការផ្ដល់សេវាកម្មនៅមូលដ្ឋានផ្ទុយទៅវិញយុវជននិងធនធានមនុស្សដែលចេះដឹងជាន់ថ្មីហាក់គិតតែចង់សម្រុកមកថ្នាក់ជាតិគឺមិនចង់ទៅធ្វើការនៅមូលដ្ឋានប្រមាណឡើយ បញ្ហានេះក៏ជាប់ពាក់ព័ន្ធទៅនឹងធនធានថវិកាផងដែររួមទាំងថវិកាសម្រាប់អភិវឌ្ឍសេវាអភិបាលកិច្ចថ្នាក់ក្រោមជាតិរួមទាំងថវិកាសម្រាប់ប្រាក់បៀវត្សរបស់ពួកគេនៅមានកម្រិតទាបនៅឡើយដូច្នេះគឺលំបាកនឹងយកអ្នកចេះដឹងខ្លាំងទៅធ្វើការនៅថ្នាក់មូលដ្ឋានណាស់ឧបសគ្គចម្បងមួយទៀតគឺប្រព័ន្ធការងារថ្នាក់ក្រោមជាតិត្រូវរងចាំស្ដាប់បញ្ជាទាំងស្រុងពីថ្នាក់លើថ្នាក់ជាតិដែលចាំតែចេញបញ្ជា គឺធ្វើឲ្យរដ្ឋបាលថ្នាក់មូលដ្ឋានគ្មានស្វ័យភាពនៃការសម្រេចចិត្តបើទោះបីជាថ្នាក់ក្រោមនោះគឺថាល្អឬត្រឹមត្រូវក៏ដោយក៏មិនហ៊ានធ្វើដែរដូច្នេះដំណើរការនៃការស្នើសុំយោបល់និងការសម្រេចចេញបញ្ជាគឺត្រូវស៊ីពេលនិងធ្វើឲ្យយឺតយ៉ាវការងារយ៉ាងប្រកបលើកពីនេះគឺការបែងចែកអំណាចនៃការសម្រេចចិត្តនិងអំណាចនៅក្នុងការងារគឺមិនទាន់បានត្រឹមត្រូវឡើយអ្នកជំនាញខាងអភិបាលកិច្ចក៏សម្គាល់ឃើញថា រដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រសួងក្តីច្រើនតែទម្លាក់ការងារនិងការទទួលខុសត្រូវទៅថ្នាក់មូលដ្ឋានក៏ប៉ុន្តែមិនបានទម្លាក់អំណាចនិងទម្លាក់កញ្ចប់ថវិកាសមរម្យសម្រាប់អនុវត្តនោះទេហើយពេលខ្លះគឺរងចាំតែបន្ទុះថ្នាក់ក្រោមទៀតផងបើទោះបីជាយ៉ាងណាក៏ដោយដើម្បីរួមចំណែកកំណែទម្រង់រដ្ឋបាលថ្នាក់ក្រោមជាតិរដ្ឋាភិបាលកម្ពុជាបានបង្កើតការិយាល័យច្រកចេញចូលតែមួយនេះ គឺជាផ្នែកសំខាន់នៃវិមជ្ឈការអំណាចនៅក្នុងការផ្ដល់សេវាកាន់តែខិតទៅជិតប្រជាពលរដ្ឋការិយាល័យច្រកចេញចូលតែមួយគឺមានក្រសួងចំនួន11ដែលបានធ្វើប្រតិភូកម្មមុខងារបានសេចក្តីថាផ្ទៃភារកិច្ចនៅក្នុងការផ្ដល់សេវារដ្ឋបាលទៅដល់ថ្នាក់រដ្ឋបាលក្រុងស្រុកនិងខណ្ឌជាមួយគ្នានេះអង្គការមូលនិធិអាស៊ីតាមរយៈគម្រោងប្រយុទ្ធដាល់ចងក្រងបញ្ជីកំណែទម្រង់ កាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016កន្លងទៅបានរកឃើញថាកម្ពុជាបានធ្វើកំណែទម្រង់3សំខាន់នៅក្នុងចំណោមក្រសួងទាំង15នៃឆ្នាំ2016នោះគឺវិស័យអប់រំការប្រមូលពន្ធដារនិងការផ្គត់ផ្គង់ទឹកស្អាតក៏ប៉ុន្តែការស្ទង់មតិបានបង្ហាញឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើនមិនទាន់បានទទួលព័ត៌មានពីកំណែទម្រង់របស់រដ្ឋាភិបាលឲ្យបានគ្រប់គ្រាន់នៅឡើយទេដូច្នេះ ទាំងពីនៅសម័យឃោសនារបស់ឆ្នាំមកម្លេះដែលលោកដូណាល់ត្រាំបានប្រមានថានឹងដុតចោលកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដែលអាមេរិកបានចុះត្រីខាជាមួយប្រទេសមហាអំណាចផ្សេងទៀតកាលពីពាក់កណ្ដាលឆ្នាំ2015ដូច្នេះវាពិតជាគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលឡើយដែលរដ្ឋបាលអាមេរិករបស់លោកត្រាំនឹងរូកលោកត្រាំផ្ទាល់បានចេញមុខដំឡើងសម្លេងដាក់អ៊ីរ៉ង់កាន់តែខ្លាំងឡើងៗនៅពេលនេះ អ្វីជាការកត់សម្គាល់លោកត្រាំមិនបានប្រមានអ៊ីរ៉ង់ក្នុងរឿងកិច្ចព្រមព្រៀងទេតែក្នុងរឿងដែលអ៊ីរ៉ង់បានបាញ់សារល្បងគ្រាប់មីស៊ីលអន្តរជាតិកាលពីថ្ងៃទី28មករាកន្លងទៅមុននឹងឈានដល់ការដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ក្នុងរឿងបាញ់សារល្បងគ្រាប់មីស៊ីលអន្តរជាតិការព្រមានរបស់រដ្ឋបាលអាមេរិកបានធ្វើឡើងជាបន្តបន្ទាប់ដោយចាប់ផ្ដើមដំបូងពីលោកមីកាអែលហ្វ្លីង អ្នកនាំពាក្យក្រសួងសន្តិសុខជាតិក្នុងថ្ងៃទី1កុម្ភៈបន្ទាប់មកពីរូបលោកដូណាល់ត្រាំតាមរយៈសារនៅក្នុងបណ្ដាញសង្គម Twitter របស់លោកចំនួន 2 ថ្ងៃជាប់ៗគ្នាដែលមានខ្លឹមសារថាអ៊ីរ៉ង់កំពុងលែងភ្លើងអ៊ីរ៉ង់មិនយល់តលិសោះពីភាពចិត្តល្អរបស់លោកអូបាម៉ាចំពោះពួកគេមិនមែនខ្ញុំទេបន្ទាប់មកទៀតជាការប្រមានរបស់លោករដ្ឋមន្ត្រីការពារជាតិ James Mattis ដែលសរសេរថាអ៊ីរ៉ង់ជាមហាប្រទេសគាំទ្រភេរវនិយមក្នុងលោក
ទន្ទឹមគ្នានេះរុករោគរដ្ឋមន្ត្រីការពារជាតិបានបដិសេធជាថ្មីម្តងទៀតលើព័ត៌មានដែលថាអាមេរិកបានផ្តល់លុយឲ្យអ៊ីរ៉ង់ចំនួន 15 លានដុល្លារជាថ្នូរនឹងកិច្ចព្រមព្រៀងលុយក្លេអែនិងនិយាយដាក់ផ្លែផ្កាលើរដ្ឋបាលក្នុងចំនួនលោកអូបាម៉ាថាអាមេរិកលែងទុនខ្សោយដោយមុនទៀតឡើយ បើគេពិនិត្យមើលមួយផ្លែទៅឃើញថាអាមេរិកបានព្រមមានអ៊ីរ៉ង់ក្នុងរឿងបាញ់សារល្បងគ្រាប់មីស៊ីលអន្តរទ្វីបតែបើគេពិនិត្យមើលឲ្យបានស៊ីជម្រៅបន្តិចទៅឃើញថាការព្រមមាននេះបានធ្វើឡើងតាមពាក្យសន្យារបស់លោកដូណាល់ត្រាំដែលសម្ដៅលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាប់ទៅលេខាក្នុងចំនួនលោកអូបាម៉ានោះឯងទីក្រុងវ៉ាស៊ីនតោនបានចាត់ទុកការបាញ់សារល្បងគ្រាប់មីស៊ីលអន្តរទ្វីប ថាជាការបង្កឲ្យមានភាពប៉ះពាល់ដល់កិច្ចព្រមព្រៀងនោះតែទីក្រុងតេហេរ៉ង់បានបដិសេធយ៉ាងដាច់អហង្ការនិងបានលើកឡើងពីអធិបតេយ្យរបស់ខ្លួនលោកប្រមុខការទូតអ៊ីរ៉ង់បានសរសេរនៅក្នុងបណ្ដាញសង្គម Twitter របស់ខ្លួនថាអ៊ីរ៉ង់នឹងមិនបង្កឲ្យមានសង្គ្រាមទេតែអ៊ីរ៉ង់គ្មានជម្រើសអ្វីផ្សេងក្រៅពីពឹងលើកម្លាំងខ្លួនដើម្បីការពារខ្លួនឯងទេ បន្ទាប់មកក្នុងថ្ងៃសៅរ៍ទី4កុម្ភៈឆ្មាំបដិវត្តអ៊ីរ៉ង់ក៏បានប្រកាសឲ្យដឹងពីការធ្វើសមយុទ្ធដោយរាប់បញ្ចូលពីការបាញ់គ្រាប់មីស៊ីលចម្ងាយជិតក្នុងគោលដៅរៀបចំខ្លួនប្រឈមទប់នឹងរាល់ការគំរាមកំហែងនិងឆ្លើយតបលើតនកម្មដ៏អាម៉ាស់របស់អាមេរិក ទីក្រុងវ៉ាស៊ីនតោនហាក់មិនបានចាប់អារម្មណ៍លើសមយុទ្ធរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់ពេលនេះទេតែបន្តបរិហារអ៊ីរ៉ង់ដែលបានលូកដៃគាំទ្រពួកឧទាមហ៊ូទីសក្នុងប្រទេសយេម៉ែននៅក្នុងកិច្ចសន្ទនាតាមទូរសាពជាមួយថ្នាក់ដឹកនាំអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមការដូចថ្ងៃទី26ខែ9មករាលោកដូណាល់ត្រាំបាននិយាយច្រើនលើស្ថានភាពក្នុងប្រទេសយេម៉ែនតែគេមិនត្រូវភ្លេចនិយាយទេថា អារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមមានចំហមិនដូចគ្នាទេចំពោះវិបត្តិនៅយេម៉ែនក្នុងឆ្នាំ2015ទីក្រុងរីយ៉ាដបានដឹកនាំកម្លាំងសម្ព័ន្ធអារ៉ាប់វាយប្រហារលើពួកឧទាមហ៊ូទីសគ្រប់គ្រងដោយអ៊ីរ៉ង់ចំណែកទីក្រុងអាប៊ូដាប៊ីបានផ្តោតយុទ្ធនាការប្រឆាំងនឹងពួកជីហាដដែលឆ្លៀតឱកាសក្នុងស្ថានភាពវឹកវរផ្ទៃក្នុងដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួន ពិតណាស់ថាកិច្ចព្រមព្រៀងលុយក្លេអែបានអនុញ្ញាតឲ្យមានការលើកតនកម្មសេដ្ឋកិច្ចចេញពីអ៊ីរ៉ង់និងបានអនុញ្ញាតឲ្យក្រុមអ្នកវិនិយោគបរទេសត្រឡប់ទៅបោះទុនរកស៊ីនៅអ៊ីរ៉ង់ជាថ្មីតែជាមួយនឹងភាពតានតឹងថ្មីរវាងអ៊ីរ៉ង់និងអាមេរិកក្នុងចំនួនលោកដូណាល់ត្រាំពេលនេះអាចនឹងធ្វើឲ្យក្រុមអ្នកវិនិយោគបរទេសផ្ដើមគិតគូរពិចារណាឡើងវិញលើការសម្រេចចិត្តរបស់ខ្លួន ចំណែកនៅខាងអ៊ីរ៉ង់ឯណោះវិញពិសេសលោកប្រធានាធិបតីអ៊ីរ៉ង់ហាសានរូហានីដែលគេស្គាល់ជាសកម្មជនកណ្ដាលយំហាក់គ្មានជំរើសអ្វីក្រៅពីចេញមុខតបតនឹងរដ្ឋបាលអាមេរិកកាំងរបស់លោកដូណាល់ត្រាំដើម្បីធានាប្រាប់ក្រុមអ្នកវិនិយោគបរទេសថាអ៊ីរ៉ង់មិនមែនជាប្រទេសដែលងាយនឹងគេបង្វិលនិងទុកបណ្ដោយឲ្យគេបង្វិលដូចជាអាប៉ោនោះទេតើរាត្រីទឹកឃ្មុំរវាងអ៊ីរ៉ង់និងអាមេរិកបន្សល់ទុកដោយលោកអូបាម៉
ទៅខាងមុខព្រោះអាមេរិករបស់លោកដូណាល់ត្រាំទើបតែស្ទាបស្ទង់ចិត្តនិងប្រតិកម្មអ៊ីរ៉ង់របស់លោកហាសាន់រូហានីទេសនាសារព័ត៌មានតើអត្ថបទកាសែតសំខាន់សំខាន់ដែលបោះពុម្ពផ្សាយនៅថ្ងៃអង្គារនេះមានអ្វីខ្លះសូមស្ដាប់ការអត្ថាធិប្បាយរបស់វ៉ាសំឡប់ដូចតទៅ កសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងៗគ្នានៅលើទំព័រមុខរបស់កសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះបានបង្ហាញរូបភាពមួយសន្លឹកធំរបស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាមួយនឹងចំណងជើងរឿងថាមេបកអលីភីនិងអ្នកគាំទ្រថានឹងបោះជំរំលើដីទំនាស់នៅថ្ងៃនេះ តាមរយៈសន្និសីទកាសែតកាលពីខែមិថុនាលោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរូបនេះបានប្រកាសថាលោកនិងអ្នកគាំទ្រនឹងទៅបោះជំរំនៅលើដីម្ភៃហិកតាដែលជារបស់អ្នកគាំទ្របកអលីភីម្នាក់នៅថ្ងៃអង្គារនេះខណៈដែលសមាជិកដប់បីនាក់ដែលជាសកម្មជនរបស់ខ្លួនត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងបញ្ជូនទៅកាន់តុលាការដើម្បីសាកសួរនៅថ្ងៃនេះដូចគ្នា លោកខំវិស្នាបានថ្លែងថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានសម្រេចចិត្តថាមិនទៅធ្វើបាតកម្មនៅទីណាទេគឺទៅបោះជំរំនៅលើដីជាង20ហិកតារបស់លោកលីកំហុងដែលកំពុងតែរត់គេចខ្លួន
យុវជនរួមចំនួនដីធ្លីរវាងប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងអញ្ញាធិការកម្ពុជាត្រឹមនេះដោយបន្តទៅអានកសែតនៅខេត្តបូឌាដេលីវិញកសែតជាភាសាអង់គ្លេសនៅថ្ងៃនេះបានចាប់អារម្មណ៍លើប្រធានរឿងអាស្រូវផ្លូវភេទរបស់មេដឹកនាំគណៈបកប្រឆាំងដោយបានឡើងចំណងជើងរឿងថាទីបំផុតរឿងអាស្រូវទម្លាយដោយគេហទំព័រព័ត៌មានហ្វ្រេសញូសឈានដល់លោកសំរង្ស៊ីហើយ បើតាមដឹកខេមបូឌាដេលីយុទ្ធនាការបំភ្លឺរឿងអាស្រូវផ្លូវភេទប្រឆាំងតំណាងរាជគណៈបកប្រឆាំងបានឈានដល់មេដំបូលនៃគណៈបកសង្គ្រោះជាតិហើយការពីថ្ងៃម្សិលមិញដែលគេហៅទំព័រព័ត៌មានហ្វ្រេសញូសបានបង្ហោះខ្សែអត្តសម្លេងមួយដែលគេចោទថាជាសម្លេងរបស់លោកសំរង្ស៊ីប្រធានគណៈបកប្រឆាំងលោកប៊ូងលួងលោមនារីរត់តុកម្នាក់អំឡុងពេលសន្ទនាតាមទូរស័ព្ទ ដោយបានសង្ខេបពីការចុះផ្សាយរបស់ខ្លួននៅរឿងអាស្រូវចាំងនេះដែលផ្អែកលើខ្សែអត្តសម្លេងសន្ទនាតាមខ្សែទូរស័ព្ទដែលជនអនាមិកបានបង្ហោះតាម Facebook នោះគេហទំព័រនេះបានសរសេរអមខ្សែអត្តសម្លេងចុងក្រោយនេះជាភាសាអង់គ្លេសដែលមានន័យថាឆ្នាំ 2017 ជាឆ្នាំដែលមេគណៈបកសង្គ្រោះជាតិប្រឈមរឿងអាស្រូវស្រីសំណាន់ជាច្រើន ចំណែកកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញក៏បានចាប់អារម្មណ៍លើប្រធានរឿងនេះដែរដែលបានឡើងចំណងជើងរឿងធំធំនៅលើទំព័រមុខនៅថ្ងៃនេះថាសមាជិករដ្ឋសភាបកប្រឆាំងបដិសេធសំឡេងសារសងរឿងអាស្រូវផ្លូវភេទ យើងគិតថាអានកសែតខ្មែរថាមដែលជាកសែតពីភាសាវិញកសែតនេះមិនបានជាប់ប្រធានរឿងទាំងពីរខាងលើជារឿងសំខាន់នៃការចេញផ្សាយរបស់ខ្លួននៅថ្ងៃទី2រឿងសំខាន់របស់កសែតខ្មែរថានៅថ្ងៃនេះគឺខ្ល้ายជាមនុស្សវិកលចរិតក្រោយធ្វើកម្មករទូកនេសាទសមុទ្រនៅប្រទេសថៃជាច្រើនឆ្នាំ កសែតបានបង្ហាញរូបភាពបរិមាណអ្នកឈរខ្ទប់គាត់បាំងមុខដោយក្រមានិងស្បៃមុងគឺលោកសុកណ້ອຍដែលធ្លាប់បានទៅធ្វើការជាកម្មករទូកនេសាទនៅក្នុងប្រទេសថៃរយៈពេល8ឆ្នាំហើយបច្ចុប្បន្នបានធ្លាក់ខ្លួនជាមនុស្សវិកលចរិត បើតាមកសែតនេះបានពិពណ៌នាថាលោកសុកណ້ອຍកំពុងរស់នៅក្នុងជំរុកស្រូវដ៏ស្ងាត់ជ្រងំដែលមានក្លិនស្អុយរីបាយទៅដោយចានបាយនិងផ្លែឈើមួយចំនួនបានយកក្រមាស្រវ៉ាទាញខោអាវមកបិទបាំងនៅពេលដែលឃើញមនុស្សនោះត្រូវបានក្រុមគ្រួសារអះអាងថាលោកសុកណ້ອຍអាយុ33ឆ្នាំដែលកំពុងរស់នៅក្នុងស្រុកកំរៀងខេត្តពោធិ៍សាត់នោះបានក្លាយជាមនុស្សបាត់បង់ស្មារតីបន្ទាប់ពីបានទៅធ្វើជាកម្មករទូកនេសាទជាច្រើនឆ្នាំនៅក្នុងប្រទេ
ប្រទេសកម្ពុជាដែលថាវិស័យធានារ៉ាប់រងនៅកម្ពុជាកំពុងតែបន្តកំណើនគួរឲ្យកត់សម្គាល់ បើតាមកសែតនេះបានចុះផ្សាយថាបុព្វលាភនៃឧស្សាហកម្មធានារ៉ាប់រងនៅកម្ពុជាមានកំណើនរឹងមាំដោយទំហំទឹកប្រាក់ទៅលើវិស័យមួយនេះបានកើនឡើងរហូតដល់ជាង 113 ដុល្លារអាមេរិកនៅក្នុងឆ្នាំ2006បើធៀបនឹងឆ្នាំ2015ចឹងតើអានកសែតរដ្ឋសម័យកម្ពុជានិងកសែតកម្ពុជាថ្មីដែលជាកសែតមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាវិញកម្ពុជាថ្មីមិនខ្វល់ពីការចុះផ្សាយលើប្រធានរឿងនយោបាយទេនៅថ្ងៃនេះដោយបានឡើងចំណងជើងរឿងនៅលើទំព័រមុខពីករណីចោរកម្មនៅក្នុងខេត្តកំពង់ចាមថាក្រុមចោរប្លន់អាជីវករលក់មាសនៅក្រុងកំពង់ចាមទាំងព្រឹកយកអស់ 2 ដុល្លារចំណែកកសែតរដ្ឋសម័យកម្ពុជាក៏បានចុះផ្សាយពីរឿងសង្គមជារឿងសំខាន់នៅថ្ងៃនេះដោយបានដាក់ចំណងជើងរឿងថាថ្ងៃបុណ្យសង្សារកាន់តែគៀរដ្ឋមន្ត្រីក្រសួងអប់រំរំលឹកដល់គ្រឹះស្ថានសិក្សាយើងមកបញ្ចប់នីតិទេសនាសារព័ត៌មាននៅថ្ងៃនេះដោយវិលទៅអានកសែតនៅខេត្តបូឌាដេលីវិញក្រៅពីប្រធានរឿងអាស្រូវផ្លូវភេទរបស់មេដឹកនាំគណៈបកប្រឆាំងកសែតនេះក៏បានចុះផ្សាយពីប្រធានរឿងរដ្ឋមន្ត្រីក្រសួងបរិ
ខ្ញុំសូមអរគុណដល់វិសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា